tôi biết cái ôn này lại rồi đọc lên cái bạn ôn bằng đập hết trong thì ta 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 lên bay lên một hết ba chẳng là bên đây trong cho tròn ba nốt cứ viên tranh play chỉ tràn lấy được trong play từ lượt play này muối ok play này cứ trong ở trong bàn tế lấy trong cho mở play này một đó tiết play một cái còn trong bạn đấy chẳng được trong thôi cả play là play một tiết lầnนี้trong bàn play một nick đâm bay dọc đạn ởក្នុងvideoរបស់ខ្ញុំអញ្ចឹងដើម្បីធ្វើការ download គឺបងប្អូនចូលមកត្រង់សញ្ញា download នៅខាងស្ដាំនេះមកគឺបងប្អូនចុចយក download បន្ទាប់ទៀតបងប្អូនចុចត្រង់សញ្ញា3នេះដើម្បីទៅរកទីតាំង file ឥឡូវខ្ញុំទុកនៅក្នុង desktop ទុកនៅក្នុង desktop ចុចយក save បន្ទាប់ទៀតចុចត្រង់ start download នេះជាការស្រេចឥឡូវគឺដកបានជោគជ័យហើយនៅក្នុងនេះផងដែរក៏មាន play មួយចំនួនជាប់ copyright អញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនថាមើលយ៉ាងម៉េចដើម្បីដឹងថា play នឹងជាប់ copyright ឥឡូវបងប្អូនមិនត្រឹមតែអាចជ្រើសប្រភេទ play នៅកន្លែងនេះទេកន្លែងនេះក៏បងប្អូនអាចជ្រើសរើសបានដែរអញ្ចឹងគឺខ្ញុំចូលទៅបង្ហាញបងប្អូនខ្ញុំយកប្រភេទ play romantic មួយដើម្បីបង្ហាញបងប្អូនអញ្ចឹងចូលត្រង់ romantic នេះវាមាន play ជាច្រើនប៉ុន្តែខ្ញុំអូសមកក្រោមដើម្បីទៅរក play ដែលជាប់ copyright បង្ហាញបងប្អូននេះគឺ play ដែលជាប់ copyright តើអ្នកទាំងអស់គ្នាអាចសម្គាល់ត្រង់កន្លែងណាទើបដឹងថា play នេះជាប់ copyright គឺកលេចមើលនៅខាងស្ដាំជាសញ្ញា download នេះគឺមានរូបមនុស្សដែលបញ្ជាក់ថា play នេះគឺជាប់ copyright ប៉ុន្តែទោះបីជាជាប់ copyright ក៏ដោយក៏អ្នកទាំងអស់គ្នាអាចធ្វើការ download យក play នេះតែកាត់តជាមួយនឹងវីដេអូរបស់ខ្លួនបានផងដែរប៉ុន្តែត្រូវគោរពលក្ខខណ្ឌរបស់វាហើយដើម្បីដឹងថាលក្ខខណ្ឌរបស់វាធ្វើម៉េចខ្លះនោះអ្នកទាំងអស់គ្នាចុចចូលត្រង់ពីលើវានឹងមកគឺវានឹងដាក់ថា you free to use this song and monetize your video but you must include the following in your video description មានន័យថាបងប្អូនអាចធ្វើការ download យក play នេះទៅកាត់តជាមួយនឹងវីដេអូរបស់ខ្លួនបានប៉ុន្តែអ្នកទាំងអស់គ្នាត្រូវ copy link នៅខាងក្រោមនេះ copy ត្រង់ត្រឹមកន្លែងនេះមកដើម្បីយកទៅផាសនៅក្នុង description នៃវីដេអូរបស់បងប្អូននៅពេលដែលធ្វើការផុសចូលទៅក្នុង channel YouTube ដូចបងប្អូនដឹងស្រាប់ហើយនៅពេលដែលយើងធ្វើការផុសវីដេអូចូលទៅក្នុង channel YouTube គឺបងប្អូនត្រូវដាក់ចំណងជើង description ហើយនឹង take អីចឹងទៅប៉ុន្តែបងប្អូនត្រូវ copy ត្រង់កន្លែងនេះដាក់នៅក្នុង description នៃវីដេអូរបស់បងប្អូនដើម្បីកុំឲ្យជាប់ copyright ប៉ុន្តែបើករណីថាបងប្អូន download យក play នេះតែកាត់តជាមួយនឹងវីដេអូរបស់ខ្លួនដើម្បីផុសចូលទៅកាន់ channel YouTube ប៉ុន្តែនៅពេលដែលបងប្អូនធ្វើការផុសចូលទៅកាន់ channel YouTube បងប្អូនអាចបាន copy link នៅខាងក្រោមនេះដើម្បីយកទៅផាសនៅក្នុង description នៃវីដេអូរបស់បងប្អូននោះវីដេអូរបស់បងប្អូនគឺជាប់ copyright ហើយម្យ៉ាងវិញទៀតបងប្អូនអាចចុច sound effect នេះដើម្បីទៅរកប្រភេទ play ជាច្រើនទៀតតែបងប្អូនអាចធ្វើការ download យកទៅដាក់ជាមួយនឹងវីដេអូរបស់ខ្លួនហើយដើម្បីជ្រើសរើសបងប្អូនចុចចូលត្រង់ប្រភេទ category នេះមកវាមានច្រើនមែនតើហើយចំពោះការ download យក sound effect free ដើម្បីយកទៅកាត់តជាមួយនឹងវីដេអូរបស់ខ្លួនបងប្អូនមិនត្រឹមតែអាចធ្វើការ download យក play នៅទីនេះទេគឺបងប្អូនអាចចូលមកកាន់ channel YouTube បន្ទាប់ទៀតបងប្អូនវាយពាក្យថា free sound effect អញ្ចឹងចុចយក search ចឹងមកពេលនោះគឺវានឹងបង្ហាញនៅ sound effect ជាច្រើនដែលគេផុស free នៅក្នុង channel YouTube អញ្ចឹងបងប្អូនអាចចុចមើលទៅហើយបងប្អូនអាច download យកទៅប្រើប្រាស់នៅលើវីដេអូរបស់ខ្លួនបានអរគុណបងប្អូនសម្រាប់ការតាមដាននៅក្នុងវីដេអូនេះជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត